តោះបងប្អូនទាំងអស់គ្នា យើងមករៀនភាសាវៀតណាមជាមួយអ្នកគ្រូទាំងអស់គ្នា ថ្ងៃនេះយើងរៀនអំពីអនុវត្តការសន្ទនា Bạn khỏe không? Bạn khỏe không ស្មើនឹងអ្នកសុខសប្បាយទេ Tôi khỏe. Tôi khỏe ស្មើនឹងខ្ញុំសុខសប្បាយ Rất vui được gặp bạn. Rất vui được gặp bạn ស្មើនឹងរីករាយដែលបានជួបអ្នក វគ្គបន្ទាប់យើងរៀនអំពី ការដើរទិញអីវ៉ាន់និងជីវិតប្រចាំថ្ងៃ Bao nhiêu tiền? Bao nhiêu tiền ស្មើនឹងតម្លៃប៉ុន្មាន Mắc quá. Mắc quá ស្មើនឹងថ្លៃពេក Rẻ hơn được không? Rẻ hơn được không ស្មើនឹងថោកជាងនេះបានទេ អរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលរៀនភាសាជាមួយអ្នកគ្រូ។